បាទនេះគឺជាវេទិកា live ជាមួយ James Sock ធ្វើនៅព្រឹកថ្ងៃអាទិត្យទី3ខែមិថុនាឆ្នាំ2018មេតិការឿងដែលនឹងបន្តនៅថ្ងៃនេះគឺបន្តអត្ថាធិប្បាយស្រាយបំភ្លឺវែកញែកមួយជាន់មួយជាន់មួយរឿងមួយរឿងជូនបងប្អូនប្រុសស្រីដើម្បីបង្កើតព័ត៌មានព័ត៌មាននោះយកទៅសិក្សាបន្ថែមឲ្យទៅជាមនុស្សវ័យឆ្លាតដោះស្រាយបញ្ហាជីវិតដឹងរឿងសង្គមនយោបាយសេដ្ឋកិច្ចដែលជាបច្ច័យក្នុងជីវភាពរស់នៅរបស់យើងបាទតាទីគាដូ location ពីព្រោះនៅខាងក្រោមរវល់នៅខាងក្រោមរវល់បាទបាទវិខាកាលណា background កាលណាបាទកាលណា background នឹងវាភ្លឺមុខនឹងវាអត់សូវភ្លឺទេអាហ្នឹងជារឿងធម្មតាណាបាទអាហ្នឹងអីគេហៅអីកង់លុយញ៉ែអញ្ចឹងហ៎ contrast ណាអញ្ចឹងមេតិការរឿងបន្តថ្ងៃនេះខ្ញុំសូមភ្ជាប់ទៅនឹង clip មុនបន្តិចលោកអ្នកជ្រាបហើយដំបូងខ្ញុំសួរខ្លួនខ្ញុំថាប្រសិនបាទអាវខ្ញុំនេះលយណាស់ឡើងសឹកកខ្ញុំសួរខ្លួនខ្ញុំថាប្រសិនបើខ្ញុំមិនជឿលើការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាទេចុះហេតុដោយម្ដេចបានជាJames Sock និយាយអំពីគណៈបកនយោបាយនិងការប្រឡូកនយោបាយខ្ញុំបានឆ្លើយរួចហើយខ្ញុំបានឆ្លើយរួចហើយជូនលោកអ្នកថាការកសាងលទ្ធិប្រជាធិបតេយ្យវាមិនមែនកើតស្អែកកើតភ្លាមដូចជាវេទមន្តព្រះឥន្ទព្រះព្រហ្មជប់បានទេវាទាមទារការចេះដឹងការសិក្សាអប់រំការហ្វឹកហាត់ការដកពិសោធន៍ឆ្ពោះទៅរកមេគាក្នុងការកសាងលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យក៏ដូចជាលទ្ធិនានានៅក្នុងលោកក៏ដូចជាចំណេះដឹងនានានៅក្នុងលោកគឺអត់ធ្លាក់ពីលើមេឃទេវតាប្រទានមកឲ្យទេគឺកើតឡើងតាមឧបនិស្ស័យដែលឧបនិស្ស័យនោះទាមទារឲ្យមានមនសិការៈនៅក្នុងខ្លួនខ្លះការអប់រំសិក្សាពីមាតាបិតាពីញាតិកាទាំង7សន្តានពីសាលាពីកន្លែងធ្វើការងារពីទីសាធារណៈបង្កើតបានទៅជាការយល់ឃើញអំពីអវ័យជុំវិញខ្លួនក្នុងបរិស្ថាននៃសង្គមមនុស្ស Democracy is not a magic. Democracy does not just happen. Democracy is not given by the Lord in heaven. Democracy is not brought to us by angel. Democracy is not directed to us by our ancestor. Democracy requires our realization of our surrounding. What do we want to live? How do we perceive what around us and in ourselves?
How do we like to continue the lineage of being a human in a society where we are civilized? Democracy is hard work, and democracy never be a perfect social concept. But democracy has greater tolerance, where tolerance allows us to live with one another in peace. And democracy is not a perfect idea, but democracy is a very funny, where we can always pass on from social generation to another in order to improve it from time to time. And democracy become part of a social science where democracy can be self-corrected. កុំថាខ្ញុំនិយាយអង់គ្លេសអត់និយាយខ្មែរណាខ្ញុំនិយាយខ្មែរហើយប៉ុន្តែខ្ញុំនិយាយអង់គ្លេសហើយអង់គ្លេសខ្ញុំនេះគឺអង់គ្លេសខ្មែរមែនអង់គ្លេសអមេរិកទេខ្ញុំរៀនអង់គ្លេសនៅស្រុកខ្មែរណាខ្ញុំមិនដែលបានរៀនអង់គ្លេសនៅស្រុកអមេរិកទេខ្ញុំចូលសាលាទៅខ្ញុំរៀនមុខវិជ្ជាខ្ញុំមិនដែលបានរៀនអង់គ្លេសទេបាទអញ្ចឹងសំណួរសួរថាបើមិនជឿលើការបោះឆ្នោតទេណាមិនក៏និយាយរឿងគណៈបកនយោបាយខ្ញុំឆ្លើយរួចហើយបន្តមកទៀតសំណួរសួរថាចេមសុកហាក់ដូចជានិយាយរិះគន់លោកសំរងស៊ីច្រើនហួសហើយបង្ហាញឲ្យឃើញថាចេមសុកជាមនុស្សមានអកតៈចំពោះលោកសំរងស៊ីខ្ញុំសូមជម្រាបបងប្អូនជ្រាបហើយនៅคลิปមុនសំរងស៊ីនិងចូលងសមូរាគឺជាមរតករបស់សម្តេចនរោត្តមសីហនុសម្តេចនរោត្តមសីហនុគឺជាភាគីនៃអំណាចនៅកម្ពុជាជាមួយនឹងលោកហ៊ុនសែនដែលបានព្រមព្រៀងគ្នាតាំងពីឆ្នាំ1987ក្នុងជំនួបលើកដំបូងនៅប្រទេសបារាំងខ្ញុំបានធ្វើការរៀបរាប់នៅដំណើរទំនងតំណែងតំណែងណៃនងតាក់តងគ្នាជូនបងប្អូនណាជូនបងប្អូនជនរួមជាតិបងប្អូនប្រិយមិត្តជាទីគោរពជាទីស្រឡាញ់កូនក្មួយឲ្យបានជ្រាបមួយចំនួនហើយនៅក្នុងคลิปកន្លងទៅកាលពីម្សិលមិញខ្ញុំបានបង្ហាញអំពីហេតុអ្វីបានជាខ្ញុំឃើញថាលោកសំរងស៊ី25ឆ្នាំគាត់ធ្វើនយោបាយទប់ជើងក្រែលោកហ៊ុនសែនហេតុដូចម្ដេចបានជាខ្ញុំនិយាយថាលោកសំរងស៊ីធ្វើនយោបាយដើម្បីសហវត្តមាន to coexist with Hun Sen Hun Sen is the power holder and សំរងស៊ី is the champion opposition Hun Sen always thinking about winningAnd Sam Rangsi always thinking about assisting and coexisting. Sam Rangsi never has a win plan. ខ្ញុំចង់និយាយថាលោកហ៊ុនសែនគាត់កាន់អំណាចជាតួឯកចំណែកលោកសំរងស៊ីគាត់ប្រុងធ្វើតួឯកសម្រាប់សហវត្តមានលោកសំរងស៊ីលោកហ៊ុនសែនគិតអំពីក្បួនឈ្នះចំណែកលោកសំរងស៊ីគិតអំពីក្បួនទប
ទល់និងរស់រួមរស់ជាមួយលោកសំរាំងស៊ីអត់មានក្បួនឈ្នះទេអត់មានប្លង់ឈ្នះទេលោកសំរាំងស៊ីធ្វើនយោបាយ no win win ចំណែកលោកហ៊ុនសែនធ្វើនយោបាយ win win មិនបានជាខ្ញុំនិយាយអញ្ចឹងកាលណាបងប្អូនស្ដាប់ឮទៅបងប្អូនថាអូចេញសក់នឹងវាកាន់ជើងតាហ៊ុនសែនមកកែងឲ្យមកកែងមិនវាយបងប្អូនទេគេហៅថាខ្ញុំឌឺបងប្អូនខ្ញុំមិនដែលទៅស៊ីចុកបកតាពេជាមួយនឹងរបបហ៊ុនសែនសំបីតែមួយកាក់មួយសេនមួយហ៊ុនមួយលីខ្ញុំមិនដែលទៅប្រព្រឹត្តអំពើអនាចារនៅក្នុងប្រទេសខ្ញុំខ្ញុំមិនដែលខ្សែបគប់ខុបខិតដើម្បីបំផ្លាញជាតិខ្ញុំខ្ញុំគ្រាន់តែបញ្ចេញមតិពីព្រោះខ្ញុំស្ទាបស្ទង់ដង្ហើមដួងចិត្តដែលជាត្រនិចនៃទឹកចិត្តរបស់ប្រជាជនខ្មែរ All I do is to produce comments and rhetorics in regard to the political situation of Cambodia while I never benefited from it except that I was born a Khmer. And I have to take my liberty in order to inform you, my sisters and brother, about the reality of the political situation in Cambodia, which situation is so anarchic, so confused, so mixed up, so messed up, and so stupid. ខ្ញុំនិយាយតាមដូណាល់ត្រុំដូណាល់ត្រុំក៏និយាយចឹងភ្លេចប្រាប់រឿងមួយក្លឹបមុនខ្ញុំបាននិយាយហើយថាពេលខ្ញុំវិភាគអំពីមេតិការឿងខ្ញុំរៀនតាមរ៉ាឌីយ៉ូ Talk Show ម្នាក់ឈ្មោះគាត់ Rush Limbaugh ណានៅអាមេរិកគេអត់ចូលចិត្តគាត់ប្រហែលនេះប៉ុន្តែគាត់មានfan របស់គាត់រាប់លានអ្នកណាទោះបីគាត់ឃោសនាថាគាត់ជាពួកអភិរិយនិយមអីខ្ញុំមិនទាន់ជឿគាត់ទេប៉ុន្តែខ្ញុំមើល style គាត់វិភាគដែលហេតុដែលលោក Rush Lambo ហ្នឹងគាត់មានបាទអាson hanity visible issue oriented son hanity រស់នៅ new york ដូចខ្ញុំដែរពីដើមឥឡូវនេះខ្ញុំឈប់រស់នៅមួយគាត់ចំណែក rush គាត់ជាមនុស្សម្នាក់ដែលមិនមែនជា issue oriented តែប៉ុណ្ណឹងទេគាត់បកស្រាយបញ្ហាលំបាកឲ្យអ្នកស្ដាប់ងាយយល់ជាអកុសលបងប្អូនជនរួមជាតិប្រិយមិត្តជាទីគោរពជាទីរាប់អាននិងកូនក្មួយ style នៃការអត្ថាធិប្បាយនឹងវាមិនទាន់ជ្រួតជ្រាបក្នុងចំណោមសាធារណជនខ្មែរអញ្ចឹងហើយមានបងប្អូនខ្លះថាចេនសុកនិយាយយូរអើយយូរចេនសុករៀបរាប់តប៉ែច្រើនណាស់ចេនសុកចូលចិត្តនិយាយអាគេដឹងហើយអូចេនសុកឲ្យចាំចាំទៅកុំឲ្យមកមកទៅដល់ភូមិលងវិលនឹងត្រូវដើរកាត់អូតបង
លោកអ្នកប្រុសស្រីប្រិយមិត្តកូនក្មួយជាទីគោរពរាប់អានជ្រាបខ្មែរយើងជាទូទៅខ្ញុំកើតមកខ្ញុំសង្កេតសង្គមខ្មែរយើង lack of basic knowledge សង្គមខ្មែរយើងនោះណាខ្វះខាតនៅមូលដ្ឋានកម្រិតវប្បធម៌បឋមខ្មែរយើងសពថ្ងៃនេះនៅក្នុងជាពិសេសបច្ចុប្បន្ននេះទាំងអ្នកប្រាជ្ញរាជបណ្ឌិតចុះមកដល់រាជប្រជាធម្មតាកូនក្មួយភាកច្រើនខ្វះ basic knowledge about the issue បើរៀនចេះអីចេះតែប៉ុណ្ណឹងតែវាអត់មាន diversity អត់មានការមើលឃើញវែងឆ្ងាយលាតត្រដាងធំដុំបន្ទាប់មកទៀតសង្គមខ្មែរជាសង្គមចង់ដឹងតែពីរយ៉ាងទេល្អអាក្រក់សខ្មៅខុសត្រូវសង្គមខ្មែរអត់ចង់ដឹងថាមុននឹងទៅដល់ត្រូវវាមានស្អីខ្លះមុននឹងទៅដល់ខុសវាមានស្អីខ្លះមុននឹងទៅដល់សវាមានស្អីខ្លះមុននឹងទៅដល់ខ្មៅវាមានស្អីខ្លះមុននឹងផឹកទឹកតើយល់អំពីទឹកមានប្រមាណយ៉ាងខ្មែរអត់ចង់ដឹងទេខ្មែរថាឈឺក្បាលណាស់កុំនិយាយយូរពេកអញចង់ដឹងថាខុសហើយនឹងត្រូវដូច្នេះស្ទីលដែលខ្ញុំបាទប្រើបងប្អូនកូនក្មួយប្រិយមិត្តមិនចូលចិត្តប្រមាណទេតាល់តែយូរបន្តិចតាល់តែយូរបន្តិចបានបងប្អូនកូនក្មួយនឹកឃើញថាយីចេមសុកនេះណាក្រោយពីបានស្ដាប់យូរបន្តិចទៅអាត្មាអញហាក់ដូចជាមានមូលដ្ឋាននៃការចេះដឹងមួយនៅក្នុងខ្លួនដែលមូលដ្ឋាននៃការចេះដឹងនេះអាចធ្វើឲ្យអាត្មាអញគិតបានអញមិនចាំបាច់ជឿចេមសុកទេតែអាត្មាអញបានទទួលនៅកម្រិតមូលដ្ឋានមួយ a base of knowledge where that base empower myself know how to think know how to perceive things around myself នេះគឺជាស្ទីលរបស់ James Sock ណាសួស្ដីសាវុតម៉មដូចសាវុតម៉មអញ្ចឹង38ឆ្នាំហើយណាលោកសាវុតម៉មតែអញ្ជើញចូលមកណាគាត់អាយុ38ឆ្នាំអមែនអាយុ38ឆ្នាំស្គាល់គ្នា38ឆ្នាំសាវុតម៉មចាំតាពាក្យមួយឃ្លាទេដែលចេមសុកបាននិយាយពី38ឆ្នាំមុនហើយគាត់ប្រើអាមួយឃ្លារបស់ខ្ញុំនឹងបានប្រយោជន៍គាត់គាត់តែងតែនិយាយថឹងកុំតាព្រមឯងប្រាប់ខ្ញុំកុំអីខ្ញុំលងលក់អស់ហើយតែព្រមឯងប្រាប់ខ្ញុំទៅខ្ញុំគិតថាវាគិតទៅចេញដូចព្រមឯងគិតទៅចេញ nickname ខ្ញុំឈ្មោះភិរមពីពោះកាលខ្ញុំនៅព្រៃខ្ញុំឈ្មោះទេពភិរមណាឈ្មោះរហស្សនាមណាប្រែថាទេវតាសុខសានពីពោះខ្ញុំចាប់ដើមព្រាមខ្ញុំជា first aid paramedic ក្រោយមកជា radio operator អញ្ចឹងមុំសវុតគាត់តែងតែរំលឹកខ្ញុំរឿងហ្នឹងខ្ញុំមិនមែនយកមកអួតអាងបងប្អូនទេអញ្ចឹងស្ដាប់ James Sock កុំជឿស្ដាប់ James Sock កុំជឿស្ដាប់ James Sock យកចំណុចរបស់ James Sock ទៅពិចារណាទៅពង្រីកការចេះដឹងខ្លួនឯងហើយបើសិនណាជាវាមានប្រយោជន៍ចាំទទួល
បន្តមកទៀត James ហ្នឹងមិនមែនជាមនុស្ស extreme ពលគឺ James ហ្នឹងមិនមែនជាមនុស្សដាច់អហង្ការបងប្អូនជនរួមជាតិប្រិយមិត្តកូនក្មួយជាទីគោរពជាទីស្រឡាញ់ខ្ញុំចេះខឹងចេះជេរចេះបចោលដូចគ្នាតែមកជីវិតរបស់ខ្ញុំអត់ចេះតមមាត់អត់ចេះតមសំដីអត់ចេះគុំខ្ញុំគុំមិនបានទេបងប្អូនខ្ញុំគុំខ្ញុំបែកទ្រូងស្លាប់ហើយខ្ញុំចេះលើកលែងទោសចំពោះអ្នកណាដែលធ្វើខុសចំពោះខ្ញុំតែរឿងមួយដែលខ្ញុំមិនចេះគឺមិនអាចបំភ្លេចបាននៅទោសកំហុសនោះទេខ្ញុំមិនចេះគុំគួនមិនចេះតមសំដីឈ្លោះគ្នាបែកខ្ទិះនៅតែនិយាយរបស់គ្នាបន្តមកទៀតអត់គុំណាអត់គុំហើយអត់មានគំនិតចង់ឲ្យគេវិនិច្ឆ័យទេគេពេញចិត្តមិនពេញចិត្តជាមួយខ្ញុំខ្ញុំឈ្លោះគ្នាបន្តមកទៀតខ្ញុំតែងតែចូលចិត្តលើកលែងទោសចំពោះអ្នកណាដែលធ្វើខុសចំពោះខ្ញុំតែខ្ញុំមិនដែលភ្លេចទេដោយហេតុនេះហើយទើបខ្ញុំរស់ដល់សប្តាហ៍ថ្ងៃពីព្រោះបើសិនជាខ្ញុំភ្លេចខ្ញុំងាប់បាត់ហើយពីព្រោះញយដងណាដែលខ្ញុំចូលអន្តៈគេណាញយដងណាដែលខ្ញុំចូលអន្តៈញយដងណាដែលខ្ញុំស្ថិតនៅក្នុងសភាពដ៏គ្រោះថ្នាក់ដោយសារតែខ្ញុំលើកលែងឲ្យគេបន្តមកទៀតក្នុងមួយជីវិតខ្ញុំភាកច្រើនបំផុតក្នុងមួយជីវិតខ្ញុំធ្វើគុណបានទោសតិចណាស់ដែលខ្ញុំបានផលមកវិញនៅពេលដែលខ្ញុំធ្វើគុណចំពោះអ្នកដទៃគុណនោះមិនមែនឲ្យលុយគេទេបងប្អូនជួយយកអាសាគេជួយទំនុកបម្រុងគេបង្រៀនព្រៀនបដៅគេឬក៏ជួយពេលគេមានអាសន្នឬក៏បញ្យលណែនាំឲ្យគេបានជោគជ័យតែមិនដែលបានផលមកវិញពីបុគ្គលដែលខ្ញុំជួយនឹងទេក៏ប៉ុន្តែព្រះលោកប្រទានពរឲ្យខ្ញុំតាមផ្លូវផ្សេងអញ្ចឹងខ្ញុំមិនដែលមានទោសមនុស្សថាអានេះអញជួយហែងអានេះល្មើលគុណអានេះអត់ឲ្យប្រយោជន៍អញអានេះមិនដែលដឹងគុណអញខ្ញុំខុសអត់ខ្វល់ខ្ញុំអត់ខ្វល់ពីពួកអីពីព្រោះខ្ញុំមានព្រះជាម្ចាស់ជាសក្សីកាមានព្រះជាម្ចាស់ជាសក្សីខ្ញុំធ្វើល្អឲ្យតែព្រះលោកដឹងទៅបានហើយចំណែកដតៃទៀតគឺជា management of my personal talent គឺជាការចាត់ចែងនៃទេពកោសលរបស់ខ្ញុំអញ្ចឹងលោកអ្នក style របស់ James Sock គឺនិយាយស្ទួននិយាយដកដែលនិយាយមួយដំបកម្ដងមួយដំបកម្ដងមួយស្នើម្ដងមួយស្នើម្ដងមួយវគ្គម្ដងមួយវគ្គម្ដងរហូតទៅដល់ថ្ងៃមួយអ្នកដែលបានស្ដាប់ឮនោះចងចាំតែម្ដងហើយខ្ញុំចូលចិត្តបង្កើត naming convention ខ្ញុំចូលចិត្តបង្កើតពាក្យលោកអ្នកមានចាំទេភ្លាមខ្ញុំបង្កើតពាក្យថាសុណចង់ស្ទុះទៅស៊ីឆ្អឹងបន្តមកទៀតខ្ញុំបានបង្កើតពាក្យថាទ្រព្រះសុទ្ធវាជាការពិតណាស់ពេលអស់នឹងមានហើយប៉ុន្តែនៅក្នុង marketing នៅក្នុងវិជាទីផ្សារ
គេថាត្រូវបង្កើត label ផ្លាកមួយហើយគេយកផ្លាកហ្នឹងទៅបិទលើផលិតផលឬគំនិតហ្នឹងឲ្យជាប់អញ្ចឹងខ្ញុំចូលចិត្តបង្កើតមួយចំនួនពាក្យហ្នឹងឲ្យខ្ញុំយកទៅបិទឲ្យបងប្អូនយកទៅគិតយកទៅចាំដូចមន់អត់ក្បាលណាត្រួព្រះសុទ្ធលុញព្រះសុទ្ធណាលិតព្រះសុទ្ធទប់ជើងក្រែ naming conventions ការបង្កើតនៅរបស់អស់ហ្នឹងគេហៅថា labels l a b e l label បើនិយាយធម្មតាគឺជាផ្លាកណាតែផ្លាកហ្នឹងវាងាយស្រួលដើម្បីដាក់ទៅនៅក្នុងខួរក្បាលរបស់អ្នកស្ដាប់ឬក៏នៅក្នុងអតិថិជនគេចងចាំហ្មងគេចងចាំហ្មងដូចឧទាហរណ៍ពួកបរទេសវាហៅលោកហ៊ុនសែនហ៊ុនសែន the ex Khmer Rouge ហេឲ្យតែគេនិយាយពីហ៊ុនសែនអ្នកសារព័ត៌មានបស្ចិមប្រទេសគេអត់ភ្លេចប្រើពាក្យមួយម៉ាត់ the ex Khmer Rouge ឃើញទេនៅពេលដែលគេប្រើយូរយូរទៅអ្នកអានទាំងឡាយអ្នកស្ដាប់ទាំងឡាយដឹងថាហ៊ុនសែនហ្នឹងគឺខ្មែរក្រហមអញ្ចឹងបងអូខេនៅពេលដែលគេចង់ប្រម៉ូតសំរងស៊ីគេថាសំរងស៊ី the democratic opposition leader យ៉ាងដែរយូរយូរទៅខ្មែរក៏ជឿតាមអាពាក្យហ្នឹងថាសំរងស៊ីហ្នឹងគាត់ប្រជាធិបតេយ្យអញ្ចឹងទៅអញ្ចឹងអានឹងគេហៅ label you got to stick it you got to put it on ដែលភាសាខ្មែរណាដែលភាសាខ្មែរគេហៅថាសំឡោក you stick on it you put on it you keep on saying it until the brains of your listener remember that it will enlarge his or her perspectiveof understanding things around him or herself អានឹងចាំអានឹងជាចំណុចណាជាចំណុចមួយដែលខ្ញុំបាទជូនអញ្ចឹងវិលត្រឡប់មកវិញលោកអ្នកជ្រាបហើយនយោបាយនៅក្នុងប្រទេសកម្ពុជាវាជា control politics បើលោកអ្នកណាយល់ឃើញថានយោបាយនៅក្នុងប្រទេសកម្ពុជាជានយោបាយមានសេរីភាពខុសហើយនយោបាយប្រទេសកម្ពុជាគឺជានយោបាយដែលអង់គ្លេសហៅថា controlled politics ប្រែជាភាសាខ្មែរថានយោបាយដែលគេគ្រប់គ្រងអាហ្នឹងប្រែត្រង់ប្រែឲ្យងាយយល់គឺជានយោបាយដែលមានថៅកែណានៅក្នុងសង្គមទូទៅសង្គមសៀមក្តីសង្គមឡាវក្តីសង្គមយួនក្តីសង្គមជប៉ុនក្តីសង្គមកូរ៉េក្តីសង្គមចិនក្តីសង្គមអាមេរិកកាំងក្តីសង្គមបារាំងក្តីសង្គមណ័រវេក្តីសង្គមអេស្ប៉ាញសង្គមអង់គ្លេសសហរដ្ឋអាមេរិកអីគ្រប់សង្គមទាំងអស់រចនាសម្ព័ន្ធហើយនឹងដំណើរនយោបាយនៃប្រទេសមួយមួយមានច្បាយណែថ្ងៃនេះនិយាយរឿងច្បាយហ្នឹងណាវាមានច្បាយចៅវាយនឹងចៅវាយចៅវាយនឹងគេហៅថា political boss ភាគច្រើននៅក្នុងប្រទេសមួយមួយវាមានចៅវាយច្រើនអ្នកគេហៅថា political bosses ឬក៏គេហៅថា bosses នៅអាមេរិកនេះ
កុំស្មានថានយោបាយអាមេរិកនេះជានយោបាយសេរីណាវាសេរីមានកំណត់របស់វាប៉ុន្តែនយោបាយអាមេរិកនេះវាគ្រប់គ្រងដោយចាវ៉ាយណាដែលខ្ញុំហៅថា bosses ចៅវាយនេះនៅអាមេរិកជួនកាលគេហៅប្រឡំថា the establishment ណាគេហៅថា the establishment នេះបងប្អូនខ្ញុំសរសេរណាខ្ញុំសរសេរជូននៅស្រុកណាក៏ដោយស្រុកជប៉ុនដោយស្រុកអីក៏ដោយវាមាន boss អញ្ចឹងនៅក្នុងប្រទេសកម្ពុជាវាមិនមែនជាវេទិកានយោបាយដែលយើងអាចអនុវត្តសេរីភាពបានសពយ៉ាងទេណាណានយោបាយគឺជានយោបាយនៅក្នុងប្រទេសកម្ពុជាគឺជានយោបាយដែលគេគ្រប់គ្រងនិយាយស្រួលខ្មែរស្ដាប់ថាជានយោបាយដែលមានរោងលខោនហើយរោងលខោននឹងមានថៅកែលខោនហើយថៅកែលខោននឹងមានអ្នកវិនិយោគហ៊ុនលខោនអញ្ចឹងរៀបរាប់សារជាថ្មីខ្ញុំរៀបរាប់ច្រើនដងហ่ะទាំងសរសេរទាំងនិយាយរោងលខោនប្រទេសកម្ពុជាគឺជាភាគហ៊ុនរោងលខោននៃប្រទេសកម្ពុជាគឺជាភាគហ៊ុននៃនរោត្តមសីហនុនិងហ៊ុនសែនដែលបានព្រមព្រៀងគ្នាពីឆ្នាំ1987បង្កើតបានសម្ព័ន្ធភាពអំណាច50-50ដែល 50% បពាជាជនកាន់ 25% ទទួលទៅរាជបល្ល័ង 25% គណៈបកនយោបាយហ្វុងសិនពេចអានឹងជាដើមចមនៃការបែងចែកអំណាចដែលព្រមព្រៀងគ្នាចាប់ពី1987មកដល់ឆ្នាំ1993បោះឆ្នោតហើយខ្ញុំបានជម្រាបបងប្អូនហើយថាថ្ងៃបោះឆ្នោតក្រន់តែរាប់ថាហ្វុនសិនប៉ិចឈ្នះភ្លាមណានរោត្តមចក្រពង្សធ្វើអបគមនរោត្តមរាណរិទ្ធធ្វើជាងោទៅបាងកកដើម្បីបង្កើតនៅអវ័យដែលខ្ញុំហៅថារដ្ឋបហាអ៊ុនតាក់ឬក៏ហៅថាអ៊ុនតៈប្រហាស្ដេចសេនុក៏ទទួលបរិសាវនាការលោកហ៊ុនសាក់លោកខេងចម្រិនលោកជាសឹមនិងលោកហ៊ុនសែនឡើងគាល់សម្ដេចនរោត្តមសេនុនៅវាំងខេមរិនហើយសម្ដេចនរោត្តមសេនុក៏ព្រមទទួលធ្វើជាប្រមុខរដ្ឋនៃរដ្ឋាភិបាលបណ្ដោះអាសន្នហើយគាត់ក៏អំពាវនាវដេញអ៊ុនតៈឲ្យឆាប់ចាញ់ពីប្រទេសកម្ពុជាដោយឌៀមដាមប្រជាពិធថាអ៊ុនតាក់នឹងវាចង់ត្រួតស្រុកខ្មែរករណីដែលធ្វើអ៊ុនតាក់បហានេះគឺជាល្បិចកលដើម្បីឲ្យក្រមសេនុហើយនិងក្រមហ៊ុនសែននឹងគេរៀបចំអំណាចដែលអន្តរជាតិមិនអាចនឹងមានដែលអន្តរជាតិណាដែលអន្តរជាតិមិនអាចដកតលវិសចេញដកតលវិសចេញបាត់ទៀតដែលអន្តរជាតិចៅខ្ញុំមកដែលអន្តរជាតិមិនអាចថាអីថាវ៉ាន់ដល់ក
្រុមដែលចែកអំណាចគ្នាបានអញ្ចឹងណាបើយើងក៏លេខមើលបើយើងក៏លេខមើល Let her go to the basement please. Let her go to the basement and then she can go through the back to the lawn. She can do her business. Thank you.សម្រាប់ឆ្កែក៏ត្រូវគោរពគេដែរណានៅស្រុកនេះអាហ្នឹងបើយើងឆ្លាញ់សัตว์ចៅធម្មមកចៅសណោអញ្ចឹងសៃអនុជាមួយហ៊ុនសែនធ្វើសើអន្តបហាដេញបរទេសតែគេចាយលុយរាប់ពាន់លានរៀបចំស្រុកខ្មែរកុំឲ្យមានមាត់ពាកជាមួយនឹងការបែងចែកអំណាចដែលសប្តាហ៍ថ្ងៃคลายទៅជារោងលខោននៅនេះម៉ោង9ជាង7:10ពេលព្រឹកគាត់ដេញហើយគាត់ដេញអន្តៈចេញទៅក៏សេអនុបង្កើតនៅរាជរដ្ឋាភិបាលមួយដែលក្មេងៗជំនាន់ក្រោយហៅថារាជរដ្ឋាភិបាលក្បាល2ដែលអត់ដែលមាននៅលើពិភពលោកណាគេធ្វើរដ្ឋាភិបាលឲ្យគេដាក់ថានាយករដ្ឋមន្ត្រីទី1នាយករដ្ឋមន្ត្រីទី2 The first prime minister and the second prime minister ណាដល់ពេលគេរៀបចំធ្វើហើយងាកមកសេអនុវិញខ្ញុំបានជម្រាបនៅคลิปមុនហើយថាយួនគេត្រៀមលក្ខណៈយុទ្ធសាស្ត្រគេជូនយោបល់ទៅលោកហ៊ុនសែនថាបញ្ចូលយ៉ាងម៉េចកុំឲ្យសេអនុធ្វើជា President de la République ទោះបីគេដឹងថាសេអនុចង់ធ្វើស្ដេចក៏ដោយតែគេខ្លាចសេអនុធ្វើប្រធានាធិបតីប្រទេសកម្ពុជាបើធ្វើប្រធានាធិបតីប្រទេសកម្ពុជាសេអនុនឹងមានអំណាចកកកកាយក្នុងនយោបាយអញ្ចឹងយួនគេឲ្យយោបល់ទៅគណៈបកប្រជាជនឲ្យបញ្ចោបញ្ចប់បញ្ស៊ីឲ្យសេអនុនឹងឡើងសោយរាជណាយុទ្ធសាស្ត្ររបស់យួនជាយុទ្ធសាស្ត្រព្រួញមួយបាញ់បានសัตว์ពីរទី1យួនស្គាល់កញ្ញាសេអនុច្បាស់ថាជាមនុស្សស៊ីជោជាទីបំផុតហើយអាចនឹងយកសេអនុឲ្យធ្វើជាអ្នកតាថ្មឬក៏ជាព្រះស៊ីម៉ង់ដែលអង់គ្លេសហៅថា Clay Buddha ណាកុំឲ្យសេអនុអាចកកោកកាយបានប្រកបដោយប្រសិទ្ធភាពនៅពេលដែលឲ្យសេអនុឡើងសោយរាជអានឹងព្រួញមួយបាញ់ឲ្យសេអនុនឹងឡើងសោយរាជព្រួញនឹងក៏បាញ់ឲ្យសេអនុណាក៏បាញ់ឲ្យសេអនុដើម្បីកែ status នៃប្រទេសកម្ពុជាលោកអ្នកជ្រាបហើយនៅក្នុងឆ្នាំទសវត្សឆ្នាំ90អ្នកណាក៏ដឹងដែរថាយួនវាប្រុងលេបប្រទេសកម្ពុជាពីទសវត្សឆ្នាំ70និង80ពី79មកដល់91អ្នកណាក៏ដឹងដែរថាយួនវាមានមហិច្ឆតានយោបាយលេបត្របាក់ប្រទេសកម្ពុជាក្នុងយុទ្ធសាស្ត្រសហព័ន្ធឥណ្ឌូចិនវៀងកូថាច់អតីតរដ្ឋមន្ត្រីក្រសួងការបរទេសវៀតណាមបាននិយាយនៅក្នុងទូរទស្សន៍
បរទេសច្រើនដងគាត់និយាយអញ្ចឹងគាត់ថា What happened in Cambodia? What happened in Cambodia is irreversible. Huh? Huh? It's irreversible. វៀងកោថាច់គាត់និយាយប្រាប់អ្នកកសែតថាវត្តមាននៃវៀតណាមនៅកម្ពុជាជាវត្តមានដែលអត់ថយវិញទេអញ្ចឹងអ្នកណាក៏គេដឹងដែរខ្ញុំនៅមាន hearings hearing គឺជាវេទិកាសាសងគ្នារវាងសភាអមេរិកាំងនិងវៀតមិនឯកទេសអំពីកម្ពុជាប្រទេសទាំងអស់នៅលើពិភពលោកទាំងប្រទេសកុម្មុយនីសទាំងប្រទេសសេរីគេដឹងថាយួនចង់លេបកម្ពុជាប៉ុន្តែកម្ពុជាមិនមែនម៉ែគេទេអូខេទើបដំណោះស្រាយនយោបាយឆ្នាំ91ហ្នឹងវាចេញចឹងដល់ពេលបោះឆ្នោតហើយព្រួញដែលយួនចង់ឲ្យសេពេពេរៀបចំគឺបញ្ចូលឲ្យសេនុកឡើងសោយរាជពីព្រោះតែប្រទេសកម្ពុជាប្រកាសទៅជា Kingdom of Cambodia នៅពេលដែលប្រទេសកម្ពុជាប្រកាសទៅជាព្រះរាជាណាចក្រកម្ពុជាយួនវារួចខ្លួនរឿងមួយអ្នកណាក៏ដឹងថាយួនគ្រប់គ្រងខ្មែរសប្តាហ៍ថ្ងៃនេះចង់ប្រកែករហូតដល់បែកកំពង់កបើពិនិត្យឲ្យច្បាស់យើងដឹងថាយួននៅតែគ្រប់គ្រងគណៈបកប្រជាជនអញ្ចឹងហើយបានជាមានច្បាប់អន្តោប្រវេសច្បាប់រៀបចំសន្ធិសញ្ញាអីទាំងអស់តែងតែឲ្យប្រយោជន៍ទៅយួនហើយណាហើយយួនវាដឹកចូលប្រទេសកម្ពុជាជាទំហំទឹកប្រាក់3500ទៅ4500លានដុល្លារក្នុងមួយឆ្នាំនៅពេលយួនវាទិញពីកម្ពុជាក្នុងទំហំទឹកប្រាក់ពី280លានទៅ380លានមួយឆ្នាំអតុល្យភាពនៃចំនួនទ្វេភាគីរវាងកម្ពុជានិងវៀតណាមបង្ហាញអំពី masterpiece រូបភាពដ៏ធំដែលយួនវានៅតែជាចវាយខ្មែរមិនត្រឹមតែប៉ុណ្្នឹងទេដីខ្មែររាប់ម៉ឺនហិកតាត្រូវបានប្រគល់ទៅឲ្យយួនដើម្បីធ្វើជាសមរភូមិផលិតផលសេដ្ឋកិច្ចតុបជើងក្រែសេដ្ឋកិច្ចយួនម្ដងប្រេងខ្មែរនៅបាតសមុទ្របូមអត់បានទេពីព្រោះយួនវាណែនាំកុំឲ្យតន់បូមដែលម្ដងប្រេងតាមបដោយលីងប្រីវយេយួនវាបូមមុនអាកាសចរស៊ីវិលខ្មែរយួនវាកាន់លក្ខណៈឡាអង្គរវត្តយួនវាកាន់មកសន្ទុះធំមិនទៅផ្លាស់ប្ដូរបន្តិចបន្តួចទេប៉ុន្តែនៅដល់សប្ដាហ៍ថ្ងៃនេះយើងអត់ដឹងថាប្រាក់ចំណូលពីរមណីយដ្ឋានអង្គរបានយកទៅដាក់ឃ្លាំងប្រាក់ប្រមាណទេអញ្ចឹងការដែលយួនវាឲ្យលោកហ៊ុនសែនបញ្ចូលម្ដាយសែននោះឡើងសោយរាជនឹងវាជួយយួនមួយនៅពេលដែលប្រទេសកម្ពុជាប្រកាសជារាជាណាចក្រឆ្នាំ93ខែកញ្ញា
ខែកញ្ញាដូច23ប្រកាសទៅជារាជាណាចក្រយួនវាដើរប្រាប់គេវាដើរប្រាប់នានាប្រទេសវាថា please ladies and gentlemen the accusation that Vietnam want to swallow Cambodia found it not to be true អស់លោកលោកស្រីទាំងឡាយការចោទប្រកាន់ថាយួនចង់លេបតបាក់កម្ពុជាคล้ายទៅជារឿងមិនពិត How can Vietnam a communist country swallow Cambodia a kingdom If Vietnam want Cambodia to be her satellite Vietnam would direct Cambodia to be a state but Cambodia exercise her own determination declare them herself to be the kingdom therefore Vietnam does not have any power យួនប្រាប់នេះប្រទេសថាការចោទប្រកាន់ថាយួនចង់លេបកម្ពុជាគឺជារឿងមិនពិតពីព្រោះបើយួនចង់ត្រួតត្រាលេបតបាក់កម្ពុជាយួនមិនអោយកម្ពុជាคล้ายទៅជាព្រះរាជាអាណាគេចៈទេអញ្ចឹងការដែលប្រទេសកម្ពុជាคล้ายទៅជាព្រះរាជាអាណាគេចៈនឹងវៀតណាមមិនមានអធិបតេយ្យលើរាជាណាចក្រកម្ពុជាទេត្រង់ហ្នឹងហើយបានលោកហ៊ុនសែនគាត់និយាយយកអែថាគាត់អត់មានត្រូវការស្ដាប់វៀតណាមទេហើយមានកសែតបរទេសមួយចំនួនខំប្រឹងសរសេរថាហ៊ុនសែនហ្នឹងធ្វើឲ្យវៀតណាមអត់សុខចិត្តខ្ញុំប្រាប់ទៅបើវៀតណាមអត់សុខចិត្តទេហ៊ុនសែនណាត្រូវការតែ24នាទីទេជឿទេបងប្អូនមិនមែន24ម៉ោងទេបើហូបើវៀតណាមមិនសុខចិត្តនឹងហ៊ុនសែនណាហ៊ុនសែនអាចនៅកាន់អំណាចបានតែ24នាទីទេមិនមែន24ម៉ោងទេគេដកហ៊ុនសែនដូចគេទៅដកឆៃថាវដកស្ពៃអញ្ចឹងពីព្រោះប្រទេសកម្ពុជាស្ថិតនៅក្នុងសភាពការបែបណាបងប្អូនដឹងហើយលើកលែងតែបងប្អូនសវឹងពជាហើយគិតថាកម្ពុជានេះវា free of the Vietnamese influence ហ្នឹងហើយជាចំណុចអញ្ចឹងអញ្ចឹងហើយការដែលបញ្ចូលស្ដេចសេនុនៅឆ្នាំ93ឲ្យឡើងសោយរាជណាគឺធ្វើឲ្យនយោបាយសហព័ន្ធឥណ្ឌូចិនរបស់យួនបន្តយ៉ាងងាយស្រួលក្រោមស្បែកថាប្រទេសកម្ពុជាអង់ដេប៉ង់ដង់ហើយក៏ធ្វើឲ្យលោកហ៊ុនសែនមានណាធ្វើឲ្យលោកហ៊ុនសែនមានលទ្ធភាពនឹងពង្រីកអំណាចលើ 50%ត្រង់នេះហើយដែលមានព្រឹត្តិការណ៍ខែកក្កដាឆ្នាំ1997កើតឡើងណាសម្តេចសីហនុក៏គាត់ព្រមឡើងសោយរាជប៉ុន្តែមុននឹងឡើងសោយរាជគាត់ចង់តថ្លៃជាមួយហ៊ុនសែនគាត់ក៏ងល់ទៅរស់នៅក្រុងភ្យុងយ៉ាងមានចាំទេបោះឆ្នោតឲ្យសីហនុទៅភ្យុងយ៉ាងបាត់សេនុអត់ចេះធ្វើនយោបាយជាយុទ្ធសាស្ត្រទេសេនុចេះធ្វើនយោបាយងោសេនុចេះធ្វើនយោបាយស៊ីជោហើយនយោបាយងោតែអត់ចេះធ្វើនយោបាយចិត្តសាស្ត្រទេអត់ចេះធ្វើនយោបាយយុទ្ធសាស្ត្រទេ
អញ្ចឹងប្រទេសកម្ពុជានយោបាយសប្ដងៃគឺរោងលខោនមួយដែលរៀបចំឡើងមានថៅកែសេអនុហ៊ុនសែនហើយបរទេសដែលគេវិនិយោគលើនយោបាយកម្ពុជាវាមានចិនហើយនិងវៀតណាមណាដឹងមិនម៉េចទេនៅពេលសេអនុឡើងសោយរាជចិនក៏គេសប្បាយចិត្តគេថាសម្តេចសេអនុឡើងសោយរាជនឹងត្រឹមត្រូវហើយពីព្រោះកាលណាប្រទេសកម្ពុជាប្រកាសជារាជាណាចក្រចិនអាចលូកដៃលូកជើងមកជួយបានបើប្រទេសកម្ពុជាជាសាធារណរដ្ឋប្រទេសកម្ពុជាអាចក្លាយទៅជា de facto satellite state of Vietnam អញ្ចឹងការលូកដៃលូកជើងរបស់ប្រទេសចិនមកកាន់ប្រទេសកម្ពុជាវាមានការលំបាកបានជាចិនហើយនឹងយួនហ្នឹងគេព្រមព្រៀងគ្នាឲ្យកម្ពុជាទៅជា Kingdom of Cambodiaណាអាណុងណាណាអាណុងដែលអាណុងហើយដែលបង្កើតបានរោងលខោននយោបាយខ្មែរមួយដែលត្រូវកែមានសេអនុហើយហ៊ុនសែនហើយអ្នកដែលជាវិនិយោគជា investors វាមាន China and Vietnam អូខេ